ពីដើមវារត់បានយូរទេតែ40ផ្លៃស្លាប់គ្មានអ្វីសំខាន់ជាងសុខភាពឯងបងប្អូនចាំពីមកតែយើងមិនអាចជួយគេឲ្យឈឺជំនួសយើងបានទេទី2មិនអាចជួយគេឲ្យស្លាប់ជំនួសយើងបានទេហើយក្តាប់មិនតិចចំពោះបរោះយើងបរោះយើងជាធម្មជាតិរបស់បរោះគេថាអញខ្លាំងជាងគេអញខ្លាំងអញមិនវល់អត់មានបញ្ហាតែវល់អីអត់មានបញ្ហាវល់តែជួបមកតើតែអញ្ចឹងគេឲ្យខំលេងបែរលេងជីវិតដូចខ្ញុំការយល់ច្រឡំខ្ញុំនិយាយបន្តិចអំពីបរោះតអត់យ៉ាងនារីគាត់បែរជាបរោះច្រើនគាត់យល់ចិត្តទៅដាក់សុខភាពនិងអ្វីវិញជាងបរោះអានេះមិនវល់ទេគ្មានអាការអត់អមតមើលនេះមើលតែឥឡូវមានលោកដែរនិយាយថាធ្វើសមាធិរត់មិនបាច់ទេមហារិទ្ធិឯងមិនបាច់ទេរោគអីក៏ជាឯងមិនទៅគុំទៅមើលដុកទ័រមកគុំទៅមើលដុកទ័រមកជឿខ្ញុំ 100% អ្នកដែលជឿថាសមាធិនឹងណាហើយមិនចេះឈឺមិនចេះស្លាប់ហើយមិនចេះអមមិនចាំចេះស្លាប់អីក៏មិនងាយមិនថាយល់បានយូរហើយមិនងាយមានរោគផ្សេងខ្ញុំមិនជឿទេសមាធិជួយមួយមែនជួយមកចំណាយធំមែនជួយកំប្រែងតាមកណ្ដាលសតិអារម្មណ៍យើងមូលផ្ដុំចាំ mindfulness អានេះជួយមែនជួយឲ្យយើងនិយាយថាមានការយល់ឃើញទៅយើងមិនមួម៉ៅមិនក្រៅក្រហាយទៅយើងមិនបង្កើតជាតិអស្ទេអរម៉ូនច្រើនពីក្នុងខ្លួនយើងអាជាតិគីមីក្រក់មែនតែវាយើងសមាធិពេកអត់បញ្ចេញសកម្មភាពខ្ញុំមិនមានតម្រូវគ្នានិយាយថាខួរក្បាលជាប្រទេសទី1ពវៀនប្រទេសទី2ការគ្រប់ចប់ហើយនៅពវៀនទៀតត្រូវការបន្លែផ្លែឈើចានជាតិសាយហើយត្រូវការមេរោគល្អនឹងទី3ប្រព័ន្ធការពារតាពីនឹងអស់ប្រព័ន្ធការពារល្អណាស់តែមួយទៀតខ្លួនយើងត្រូវមានសកម្មភាពជំនិចអញ្ជាបរោះណាកុំថាអុកញ៉ាក៏អត់ពោះធំគេល្អពីដើមគេថារោគអ្នកមានមែននឹងនិយាយពីដើមគេអុកញ៉ាលើគេយើងតែពោះធំណាហ្នឹងអានេះជាបញ្ហាទៅមិនបរោះកុំគិតថាកុំតាមទេសមាកុំតែមើលពេកកុំតែប្រាថ្នាគីមីអីក៏ថាមិនមែនជាគីមីអរូបានយូរមើលសម្ភារខ្ញុំជាមួយសាស្ត្រាចារ្យបង្រៀនមកសកលវិទ្យាល័យ2-3យល់អំពីជីវិតមនុស្សយើងថាខ្ញុំនិយាយឲ្យទៀតហើយពីដើមវារត់បានយូរទេតែ40ផ្លៃស្លាប់ឥឡូវនេះទៀតប្រទេសជុំវិញពិភពលោកប្រទេសអូស្ត្រាលីរូបានលេខ3មែនតែដោយសារអ្វីទៅថាឆ្នាំនឹងវិជ្ជាបណ្ឌិតនឹងសុខាភិបាលនឹងពេទ្យទេប៉ុន្តែខ្វះលុយច្រើនបានខ្ញុំចេះខំរកលុយជូនទីពេទ្យដោយសារអញ្ចឹងយើងមិនអាចឃើញមកយើងធប់ទៅការនៅពេទ្យយើងមិនអាចឃើញគេស្លាប់ដោយខ្វះថ្នាំខ្វះការព្យាបាលនោះទេយើងចិត្តមិនដាច់ទេណាបងប្អូនអានេះគេថាយើងប្រមាថចាំមិនដាច់ខ្វះគេធ្វើពេទ្យការដោយសារគេចិត្តមិនដាច់ណាគេសុខចិត្តទៅការពេទ្យហើយគេលៀនអ្នកនៅស្គិតគេលៀនបឋមទៀតគេលៀនជូតគូតអីអូយមិនមែនស្រួលទេការងារហ្នឹងចាស់ចាស់ងុតទឹកជូតក៏មិនស្រួលប៉ុន្តែចិត្តយើងដាក់អំណិតគេទេទុកខ្លួនយើងជាដូចគេទេបានតែធ្វើចឹងការរបស់មកបើយើងមិនគ្មានអ្នកណាទៅធ្វើនៅស្តាទេអត់ទៅរួចទេបងប្អូនអើយខ្ញុំនៅពេល8ឆ្នាំខ្ញុំគឺការវេទនាអ្នកដែលនេះ HK មិនមែនស្រួលទេណាគឺអ្នកនោះមានចិត្តសប្បុរសធម៌ខ្លាំងណាដែលទៅជួយនឹងដូចចិត្តព្រះហ្នឹងបងប្អូនបានទៅធ្វើនៅកាបាណាបងប្អូនហ្នឹងអានេះសំខាន់ណា
បាទចាំបងយកបកទៅខ្ញុំបកនារីបរិសុទ្ធកំជួយអភិវឌ្ឍឆ្នាំក្រោយ Parkinson អ្នកបងសួរសំណួរខ្ញុំមានហើយអាចខ្ញុំមិនតន់បាននិយាយបាទខ្ញុំព្រមនិយាយជួយ Parkinson និយាយណាបាទចាំអត់ក្រោយទៅចុះព្រោះទៅក្រោយមួយទៀតខ្ញុំចង់ចុះទីរបស់ពោះគ្មានអ្វីសំខាន់ជាងសុខភាពឯងបងប្អូនចាំពីមកតែយើងមិនអាចជួយគេឲ្យឈឺជំងឺយើងបានទេទី2មិនអាចជួយគេឲ្យស្លាប់ជំងឺយើងបានទេយើងត្រូវគិតថាយើងញ៉ាំមហូបអាហារជាឆ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងនឹងញ៉ាំឆ្នាំជំងឺមហូបអាហារយើងហើយអញ្ចឹងហើយពាក្យមួយទៀត3នឹងចិត្តចាំទី3គឺថាយើងញ៉ាំដើម្បីរស់ទេមិនមែនព្រោះដើម្បីញ៉ាំចង់កន្លែងនេះមិនញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំតែ3ទៅយល់ចេះរំលឹកខ្លួនឯងចាអូអញញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំបានទីមួយចាំញ៉ាំមហូបហើយជាអ្វីជាឆ្នាំរបស់យើងយើងចង់ចាំឆ្នាំជាមហូបហើយយើងឯងក្រោយដូចខ្ញុំជម្រាបស្លោកកោប្រហែលលុតតែគ្រឿងគឺជាឆ្នាំរបស់យើងតែដល់គុណណាតែយើងញ៉ាំរបស់នឹងញាតិងប់ច្រើនគឺយើងរស់បានយូរសុខភាពល្អយើងអត់សូវឈឺលើកលែងតែពូជរបស់យើងងល់ហើយយើងគេងបួលដូចឡានយ៉ាងយើងឡានបានណាស់ហ្នឹងហើយយើងក៏ផ្ទុកទៅមុនឡានថាមកពុំឡានដាក់តបានតែ60គីឡូដាក់តែ60ទៅមិនចាស់ថ្លៃប្រហែល50ទៅតែយើងលើនឹងគឺអីក៏មកដែរបញ្ហាឡានតែយើងតែដាក់លើគីឡូវានឹងខូចស្ពឺខូចនេះខូចកង់ខូចអីហ្នឹងអានេះវាជារឿងតជាទីហ្នឹងបងប្អូនទៅយល់កន្លែងហ្នឹងណាយើងចង់ទៅយល់បរោះបរោះនេះអានេះរោគមិនបកបដាយរោគដែលសម្លាប់យើងដល់ដឹងខ្លួនកំភ្លេចអីសោះច្រើនណាស់ដែលបងប្អូនយើងបីបរោះអត់របៀបមួយនេះពេលរដ្ឋាភិបាលបញ្ជូនអ្វីមកគឺយើងគួរតែទៅឆែកមើលលិមុខហ្នឹងលិមុខហ្នឹងមិនមែន 100% ទៀតហើយស្រុកនេះគេចំណាយលុយឲ្យយើងទេតាមពិតអ្នកណាអ្នកធ្វើការបងតាទេចូលទៅ Medicare Medicare ចេញឲ្យយើងតាមពិតនៅប្រទេសបារាំងហ្នឹងប្រទេសអាមេរិកហ្នឹងបើបងប្អូនអត់មានបង insurance ទេចប់ហើយហើយទី2ទៀតបើយើងអត់សូវធ្វើការទេពេលយើងរត់តែអត់មានលុយចាយមកតែយើងនិយាយដដែលប្រហែលពុកម៉ាក់មិនប្រាក់ដែលនៅពុកមកឈីវាទៅយុបាវិញ20ឆ្នាំហើយយុវាមិនដល់20មកដល់វាធ្វើការហូបនាំថៃហើយចាំចាំវិញដល់វិញមកទៅសុខថៃវាទៅអាយុ60ដែរគេឲ្យវារត្រៃបានដល់ដល់60មកដល់55ដែរគេថាវារត្រៃណែសលុយចេញណាមិនចាំពុកវាសមូលលុយពីចេះចាំពេកសពរាំងគេថាចេះណែឯងធ្វើការច្រើនមកតាក់ច្រើនតាក់នឹងទុកឲ្យឯងពេលឯងរត្រៃដល់ណាមកតែអតនឹងវាមិនច្រើនហ៎យើងអត់ចាយវាណាគេទុកឲ្យយើងគេសំមកយើងតាហើយសុខអូស្ត្រាលីវាទៅជាបញ្ហាមួយធ្វើឲ្យអ្នកខ្លះខ្ជិលមួយចំនួនទូម្ដងម្នាក់នោះមកនិយាយថាខ្ញុំសំមកណាតែកាយតែពីរនាក់អូនស្រីនោះឯងកូន4ក្នុងពីតកូន4ឯងកូន3កូន3ថាមិនខ្លួនបាទក្រុមពីទឹកបាន2000ដុល្លារជាពុយប្រៃវត្តស្រោមគឺក្រុមបាយបាក់គ្នាធ្វើទឹកបាយបាក់3000ដុល្លារជាពីរនាក់អកូន2អកូន3អកូន4បាទពីទឹកបាន3000ដុល្លារជាហើយមកខែជាថែមទៀតមានដល់កូន4នេះកូនតែម្នាក់ទៀតនោះគេថែម2000ដុល្លារទៀតមកខែទៀត2 3000
មកពីទៅចេញពីដល់ចេញវិញមានអត់ចង់ធ្វើការសុខចិត្តនៅផ្ទះណាអានឹងទៅវិទ្យាជឿបញ្ហាដល់រត់ទៅវិញឯងបន្តសុខតាមវិជ្ជាណាឯងធ្វើការច្រើនតែឯងស្ពីតចាស់ណាឯងសូលីចាស់ចាស់អញ្ចឹងទៅវិញនៅនេះទៅជាស្រួលយ៉ាងទៅទៅជាការលំបាកប្រាក់ទាំងអស់នេះគឺប្រាក់របស់អ្នកដែលធ្វើការចិញ្ចឹមយើងទេខ្ញុំនិយាយថាមកគលខ្ញុំមានអីសុំសរសើរមកគលខ្ញុំសរសើរមកវាថាប្រសើរត្រង់ថាសុខចិត្តធ្វើការគាត់បងឆាលការខ្លួននៅក្មេងណាសឹងតែអស់លុយមកប្រាក់ខែហ្នឹងពុកម្ដាយម៉ាយថ្លៃឲ្យកូនទីសុខចិត្តមកធ្វើការសុខចិត្តធ្វើការណាម្ល៉េះមកខាងមកមកទឹកមកទឹកគ្រាសល់លុយម៉ានណាពុកអស់ឆាលការអស់មកហើយហើយតែសម្រាប់កូននេះក៏លុយខ្លួនឯងអីក៏លុយខ្លួនឯងច្រើនទៀតណាប៉ុន្តែអានេះគឺជាសក្ខីភាពល្អទៅវិញចិត្តយើងស្រឡះសប្បាយចិត្តគឺថាយើងបន់ញៀងណាយើងទៅជួយរត់ញ៉ាំតាមទឹកជួយរត់ឲ្យជួយអ្នកធ្វើការផ្សេងទៀតកុំឲ្យមកតាក់ច្រើនពេកមួយមួយបានលុយតែចាំយើងអ្នកអត់ធ្វើការនេះគឺគេចាំលុយទៅលុយមកពីអ្នកមកតាក់ហ្នឹងវាមកពូនត្រង់ទៅចាស់ណាហើយបកមកចាស់បរោះវិញគឺថាកុំភ្លេចរោគដែលសម្លាប់យើងដែលខ្លួនដូចជំងឺអត់ដែលខ្លួនដូចខ្ញុំជំងឺហើយលើឈាមនេះមួយទឹកនោមផ្អែមនេះពីររោគកលៀនរោគផ្សេងផ្សេងផ្សេងច្រើនណាតែយើងអត់ដឹងខ្លួននេះមហារីកពវៀនធំនេះមួយអត់ដឹងមហារីកដែលថាពូជយើងនឹងកើតមហារីកឯងដល់ពូជផ្សេងភីជាមហារីកសាការហូបចុករបស់យើងរងឯទៀតយើងអត់សកម្មមានសកម្មភាពឯទៀតព្រោះយើងណាបងប្អូនណាតែខ្លះមកគិតមួយអានគឺពូជដែរណាបាទហើយកាលតែយើងសំណពេកគឺមានបញ្ហារូបចិត្តសាស្ត្រចែកនៅខែនេះខ្ញុំទៅជុំចាទៅបង្រៀនអំចាស់ចាស់ខ្មែរយើងណាអំពីរូបប្រចិត្តសាស្ត្រហ្នឹងណាបាទខ្ញុំសប្បាយចិត្តកាត់ទៅគឺខ្ញុំទៅមកក៏សប្បាយចិត្តគឺទៅយកទៅអំសប្បាយចិត្តចង់ទៅបាញ់និយាយត្រង់បាទមិនបរោះមានរូបអីផ្សេងទៀតខ្ញុំចាំខ្ញុំនិយាយតែផ្លូវមានរូបពាក្យដាក់ផ្សេងបរោះថាចំខ្លួនឯងមិនក៏អត់នេះថាខាងផ្លូវភេទអត់មានយ៉ាងគឺដោយសារឋានខ្លះប៉ុន្តែភាគច្រើនដោយសារយើងលើកលោក៏ផ្លូវភេទអត់មានក៏មានចំណងដែរតែយើងធាត់ពេកទៅទៅបែរក៏អត់មានចំណងដែរបងប្អូនណាតែយើងរោគបេះដូងរោគអីផ្សេងផ្សេងទៀតក៏លេចរោគចិត្តពេកលេចខ្លាំងក៏វាអត់ដែរហើយយើងត្រូវតែមិនយើងត្រូវការពីណាបាញ់សុំចប់ទៅនឹងចុះហើយជម្រាបគាត់បន្តិចជាឲ្យបងប្អូនយល់ណាម្លេះបរោះយើងក៏ទៅពេកទៅប្រហែលមនុស្សយើងដូចឡានមែនបាត់កុំជឿតាយើងសមាធិស្អីស្អីប្រជារបស់មិនមែនចឹងទេជឿខ្ញុំថាតែជួយសម្រាប់ផ្លូវចិត្តមិនឲ្យយើងទៅគិតច្រើនពេកក៏វាមានបញ្ហារោគជាភាពទីមកដែរខ្ញុំសូមខ្លីៗចុះមកយូរបងប្អូនហើយខ្ញុំសូមមើលសំណួរខ្លីៗសំណួរបាទខ្ញុំមើលខាងលីមហ្វាមទៅមុនទៅចុះអូលីមហ្វាមស៊ីមុនទៅចុះបងប្អូនណាគេថាដូចខ្ញុំជម្រាបចាំបើយើងទឹកនោមផ្អែមមុនដំបូងទៅចាប់ផ្ដើមគេថាបើយើងអាចរីវើបានទុយយើងក៏ឲ្យទុកយូរពេកព្រោះលំពេងវាអ្នកបង្កើតអ៊ីនស៊ូលីនតែយើងធ្វើឲ្យអ៊ីនស៊ូលីនឡើងទៅកាយវាចប់ហើយឬលំពេងឡើងបង្កើតចេញជាតិអ៊ីនស៊ូលីនដែលឯងចប់ណាយើងអាចរីវើសបានរីវើសបានច្រើនគ្នាណាអ្នកទឹកអ្នកមកទិញតាមមានក៏យើងចាប់ផ្ដើមមិនសមអញ្ចឹងអញ្ចឹងណានេះព្រឹកមកបើថានៅការព្រមដែរណាខ្ញុំទៅព្រៀបប្រយ័ត្នអើមើលមានហើយតិចតួចក៏អាចដែរយើងទៅសក់កឡូខ្ញុំជម្រាបទៀតមក BMI ទៀត
ធ្វើមិនអាប៊ីអារបស់វត្តមុននោះទៅឲ្យទៀបឲ្យទៅធម្មតាទី1អានេះសំខាន់ណាស់កាលណាតែជាតិស្ករទៀបហើយជាពិសេសខ្លាញ់តិចក្នុងខ្លួនយើងវាទៅជាប្រឡប់18ក្រាស់ទៅ23គឺថាភាគច្រើនចាប់ផ្ដើមអស់ទៅនៅបែបទី2ការហូបចុកយើងត្រូវយល់អំពីការហូបចុកទៀតអាហ្នឹងណាយើងត្រូវគេបើប្រសិនយើងការរោគនោះដោយសារតែការរស់នៅរបស់យើងគេអាឡៃសាបើយើងពូជអានោះវាផ្សេងខ្ញុំដូចខ្ញុំនិយាយការពិតច្រើនណាខ្លះញ៉ាំទៅតមចំណៃទៅសត្វគីឡូ60 88មកនៅសល់តែ68 60អីចឹងណាតើវត្តកពុះពុះអូនតែកកពុះមកកាលាតមុនយើងទៅ48 47បើយើងធ្វើចឹងបានគឺយើងលែងគឺខ្ញុំឃើញច្រើនណាមៀតយើងទូចប៉ុន្តែយើងក៏ទៅតាមមូលដូចបានស្រូវយ៉ាងយើងមូលខ្លាញ់ក្នុងថ្លើមក្នុងកាពះក្នុងអីអស់ពេញណាស់អានេះនេះយើងបញ្ហាកំពុះយើងបណ្ដាយើងគិតកន្លែងហ្នឹងតែបណ្ដាលទី1ទី2ហាត់ប្រាណដែរអត់មានសាច់ដុំណាទីជាខ្លាញ់មកយ៉ាងបងទីស្បែកនេះគេចង់នៅតែខ្លាញ់ខ្លួនយើងលើប្រមាណនេះឬម៉ាស៊ីនយើងនិយាយខំទូទូឆេណូណាគេនិយាយប្រមាណតែមិនចឹងតែគេចង់ណាស់មកអាយរីវើសបានបងបងឯងគេថាតាមបច្ចេកវិទ្យាឆេកជាតិស្កររងឯងហាត់ប្រាណឆេះធម្មពលទៀងទាត់ធ្វើមិនឲ្យអស់ខ្លាញ់ខ្លួនទៅជាសាច់ដុំទៅវិញទៅជីមគេបង្រៀនយើងឲ្យសក់ខ្លាញ់តែគៀជារៀងមិនផ្លែផែឆេមកធ្វើមិនអត់ទៅព្រឹទ្ធីមានខ្មែរស្អីផងហើយឫទ្ធីបែបផងតែកាលណាយើងអស់ជាខ្លាញ់ក្នុងខ្លួនទៅនៅតែសាច់ដុំគឺយើងគិតច្រើនយើងលេងអីជាតិស្ករអីបន្តមកជាតិយើងសក់ប្រឡូមកឈាមបញ្ចុះស្អីបញ្ចុះដែរណា How are we can reverse A1C កាលណាតែជាតិស្ករចុះទៀតអីទៅ A1C ក៏បញ្ចុះដែរនិយាយប្រាប់តអនុវិទ្យានេះប្រឡងគ្នាដែររង្វាន់រង្វាន់ទឹកនោះបែរវាមានច្រើនវាមានវាជួសរាល់ថ្ងៃមួយទី2គេចង់ដឹងថាយើង 100% មែនមិនមែនជួននេះអ្នកខ្លះដូចខ្ញុំចង់មិនចង់ជាស្គរខ្ញុំខ្ពស់ដែរអត់ញ៉ាំអីទេព្រោះតែប្រលឹមឡើងជួយខ្ញុំទីវិញណា4ខ្លះ4អីណា5ខ្លះអីតែអត់ញ៉ាំអីសោះណាជួននេះតែ5ខ្លះគឺតែពូជុំនេះខ្ញុំចឹងចាស់ណាខ្ញុំចង់ញ៉ាំបាយមក5ល្ងាចក៏បានអត់បាយពេលព្រលឹមទៅល្ងាចថ្ងៃសៅរ៍មុននោះខ្ញុំអត់បាយពីព្រលឹមទៅល្ងាច5ខ្ញុំអត់អីប្រជាស្គរខ្ញុំបានខ្ពស់ល្អខ្ពស់មែននេះតែលើសពី6 4កឡា5 5កឡា5 5កឡាម្ល៉េះយើងមានធម៌ពុលរហូតខ្លួនយើងគឺតែមានតម្លប់ទេតាមខ្ញុំមើលខ្លួនខ្ញុំវាសមណាឡើយជាស្គរខ្ញុំបានខ្ពស់រហូតពីទៅការចិត្តធម៌ពុលអរគុណចេញពីថ្លើមខ្ញុំវាចេញពីថ្លើមជង្រុកខ្ញុំមកវាធ្វើឲ្យខ្ញុំអត់ឃ្លានឃ្លានដែរប៉ុន្តែទប់ទល់បានណាម្ល៉េះបង reverse បាន A1C នឹងគឺបានតែទៅតាមទ្រឹស្ដីដែលខ្ញុំបង្រៀនមកចង់តិចខ្ញុំតោះនិយាយពីរឿងរោគទឹកនោមផ្អែមម្ដងទៀតគឺថាអ្វីៗក៏បានចាំហ្វាមស៊ីសុខនេះយើងនៅសុខនេះសាលាមកហ្វាមស៊ីខ្ញុំចំណាយកន្លងមកទៅរៀនមកតាំងពីមិនធ្វើមិនធ្វើមិនធ្វើមិនឲ្យជាតិស្ករទាបណាហើយចុះកាឡូចុះអីហ្នឹងមកបងតាំងពីខ្ញុំចង់និយាយពីរឿងស្លាប់ខ្លះគេនៅស្លាប់តាំងទៅបន់ជាតិមុនអស់សត្វតែគេទៅតែសត្វតែឯងតាំងពីភ្លេចតតហើមទេបាទគោះបាល់វាអត់វាអត់ trigger អត់បាក់អាកន្លែងដល់ហើមវិញបានយើងតែប្រឡាគេរកសេចក្តីអត់ដៀ
ខ្ញុំចង់និយាយយកនេះដែរតើអត់មានពេលទេចាំឯណាមួយវាហ្នឹងគូក្បាលយើងតែយុ10ម៉ោង10នេះវាចាស់ជិះមេឡូថានណាឲ្យយើងមួយគេហ្នឹងបើយើងអត់ធ្វើរបៀបអីទៀតទេណាវាសម្រាប់បើយើងញ៉ាំកាហ្វេតែចប់ហើយស្រែអីបបាក់គេលើកលែងតែសវឹងគេហូបពេកទេអានេះអានសឡប់ដោយសារស្រែអានោះផ្សេងអាមួយទៀតដែលគេមិនលក់ដោយសារហាត់ប្រាណមុននឹងគេហ្នឹងអត់លក់ទេបងប្អូនត្រូវហាត់ប្រាណយ៉ាងតិច2ម៉ោងមុនហើយមិនបាយហើយនេះក៏ហាត់ប្រាណទឹកហាក់យើងដើរចុះដើរឡើងធម្មតាជាធម្មតាដើម្បីឲ្យពវៀនប្រតាំងយើងហាត់ប្រាណណាអានឹងល្អទៅវិញតែកំគៀកពេកគេពេកតែយើងខំហាត់ប្រាណអីពុកពុកទៅណាជិះទៅណាដើរត្រេកមានអីអាចគ្រូយើងវិចិត្រចិត្តអាដ្រេណាលីនអីវាអេកសៃតេអាដ្រេណាលីនដែរអារូបមានអីទៅគេលេងលក់បណ្ដោះអានេះមួយដែរណាយើងកែយើងទៅកាលតម៉ោង9ម៉ោង8ទៅបថយហើយយើងកុំញ៉ាំតែយើងញ៉ាំបាយឆ្អែតយកពេកនឹងមួយដេកម្យ៉ាងទៅប្រជុំនេះយើងសពអខកជើងជាងញ៉ាំឆ្អែតពេកវាយកនឹងប្រជុំនេះជាស្កប់ដែរម្ល៉េះញ៉ាំតាមគេអពុណៃឲ្យឈ្មោះបានពូអាចនិយាយបានប៉ុន្តែសុខខ្មែរយើងចូលចិត្តពាក្យប្រាថ្នាមួយយ៉ាងគ្រូសាវិជ្ជបៃសូដៃសភីគ្រូសាមមានដូចជាធម្មអីធម្មវាគេហៅកងកងខ្លៃហៅកងញ៉ាំអានឹងយកម្ដងម្កាលមិនអីវាជួយឲ្យយើងនិយាយថាស្រប់អារម្មណ៍នេះអាកងកងតាមល្អប៉ុន្តែយើងប្រើដល់តែខូចឈ្មោះអស់ហើយក្មេងសុខយកទៅប្រើផឹកស្អាតទៀតតែបើហៅកងនឹងសោជាងគេនេះផឹកទៅក៏ធ្វើឲ្យសមអារម្មណ៍យើងណាវាតារីរីឡាក់ស្ងប់ហើយវាខ្លីទេដល់ឲ្យយើងមួយគេងបានគាត់ទៅឲ្យយើងនឹងថាភ្លេចនេះថាមិនសូវគិតអីបានទេយើងគេងលក់ទៅតែត្រាំតែគេងលក់ច្រើនគ្រួសារវានេះអានឹងជាកាសែនណេកអត់ប្រសើរឡើងតែដល់ជាដៃសាផែនហ្នឹងគឺខ្លាំងជាងញ៉ាំទៅវាទៅសល់សំដៅវាទៅយើងមួយគេងទីទុកថាយើងប្រឡំឡើងបើបានតែខ្លាំងគ្រោះថ្នាក់ណាវាទៅសល់ជាតិប្រហ្នឹងហើយមកខ្លាំងជាងនៅទីណៃត្រាំសាផែនមានអីអីខ្លាំងខ្លាំងជាងលោសាផែនមកគូសានឹងមកសកម្មជួយដល់តែញ៉ាំមនុស្សវាធ្លាប់តែធ្លាប់ប្របាក់ឈប់ហ្នឹងនិយាយប្រាប់ផងអញ្ចឹងអាសក់នេះគេបញ្ជាក់គេមិនសូវចង់ឲ្យចេញអាហ្នឹងឯងឲ្យទុកទឹកតាមហេតុកុំភ្លេចតែមកអូស្ត្រាលីទិញថ្នាំណាពួកខ្ញុំដឹងដូចបានថ្ងៃសំវិញអញ្ចឹងជិតជិតសក់សឲ្យមកទិញថ្នាំចាំតែឃើញថ្នាំហ្នឹងពួកខ្ញុំវាយពឹបយូរយូរមកទិញខ្ញុំរងបាយពឹបនោះកុំព្យូទ័រប្រាប់មកមកកុំព្យូទ័រសម្រាប់តមកអូស្ត្រាលីវាតមកវាថាអ្នកនឹងទឹកទិញប្រហែលថ្ងៃមុននៅហើយអាថាំនោះអាថាំគេងជាមួយថាំអត់ឈឺចាប់នោះណាជុំណាម្ល៉េះបងស៊ីសងថ្នាំមួយណាដែលបងញ៉ាំឯងបើញ៉ាំមកខ្លាំងវាធ្លាប់មកអត់ជួយចេញអាបេសូដាពីនឹងពុះប្រាប់វាជាតិថ្នាំខ្ញុំនិយាយឈ្មោះវាប្រទេសខុសៗគ្នាសក់យើងតាមទឹកមកពីថៃមកពីអីមកពីអីខុសឈ្មោះដែរតែជួបពីនេះទីថាជាតិថានេះអល់ប្រាសូឡែនសេណអានេះមិនជាបញ្ហាប៉ុន្មានទេតែមកសម្បត្តិមកមួយទៀតបាទមានហើយមួយទៀតអាថ្នាំដាសាផែនអតិបាសាផែនវាមិនសូវបានដាសាផែនយូរតិចហើយបានថ្នាំមួយទៀតឡារ៉ូសាផែនដែរចានគ្រូសានស៊ីសងតែចេញមួយណារីណាបងប្អូនណាហើយយើងប្រចាំប្រយ៉ាងជិតណាអរគុណច្រើនមានលក្ខណៈឈ្មោះថាបបាន
ប៉ុន្តែបើថាយុ50ឡើងលើដល់30 40នេះវាឲ្យយើងទិញបានមេឡាតូនិននេះគឺជាតិខួរក្បាលយើងបញ្ចេញឯងមកដល់បញ្ចេញហ្នឹងចូលយើងវិញគេមកយើងអត់ផឹកកាហ្វេអត់ផឹកតែអត់អីណានឹង infinity hey now I eat vegetable and egg only បាទល្អហេសអឺអឺ infinity គឺថាជាតិប្រមាណល្អហ្នឹងមួយថ្ងៃមួយពីរណាវាមានជាតិប្រូតេអ៊ីនមានជាតិអីគ្រប់គ្រាន់ប៉ុន្តែញ៉ាំត្រីញ៉ាំអីទៀតទៅមិនញ៉ាំតែបន្លែជាមួយប្រមាណទេញ៉ាំត្រីទៀតទៅល្អត្រីមានជាតិខ្លាញ់អីល្អណាខ្លាញ់ត្រីសែលមិនទៅរកឃ្លីងទៅវ៉ៃទីងទៅស្អីទៅច្រើនណាញ៉ាំត្រីផងបន្លែផងផ្លែឈើផងផ្លែឈើយើងញ៉ាំផ្អែមពេកម្ដងម្កាលចាំមកយើងចាត់មើលអាចលទ្ធផលទៅទីងសភៅបានណាចា GI ល្អហើយសភៅមួយទៀតវាខាឡូរីល្អប៉ុន្តែបងប្អូនបានអត់មានសល់ខ្មែរនេះសោះបាទជំនឿសួរបច្ចុប្បន្ននេះខ្ញុំកំពុងហូបថ្នាំទឹកលំផ្អែម Metformin 1ថ្នាំ Acetamide 10 mg Rosuvastatin 10 mg ហើយដូចយូប្រវិនមកហើយខូវសៀលណេប៊ូយ៉ាបាទណេប៊ូឡុនបានជាង8ខែសូមលោកគ្រូថាតើអនាគតខ្ញុំអាចមានផលប្រព័ន្ធតម្រងនោមដែរឬទេចាប់ពីខ្ញុំបានហូបតាមត្រានេះមកខ្ញុំខ្ញុំមានអារម្មណ៍ថាខ្ញុំមាត់របស់ខ្ញុំដូចជាមានចិត្តផ្អែមលែមលែមជាប់នឹងមាត់ប្រចាំតើនេះជាអារម្មណ៍ឬក៏ជាជារំឬក៏ជាមូលហេតុនៅឯការជំងឺអ្វីដែលធំទេសូមលោកគ្រូជួយអធិស្ឋានឲ្យសូមសូមខុសប្រទីអត់ខុសទេសួរអីក៏បានដែរសូមលោកគ្រូសូមជួយបងខ្ញុំជួយបញ្យល់ណាបាទខ្ញុំបញ្យល់ពីបងរោគដែលបងលេខថាមកនេះបងឬបងខ្ញុំសុំទោសនេះខ្ញុំសុំទោសនឹងអាយុបានខ្ញុំសុំបងពិសីខ្ញុំមិនដឹងអាយុបានទេបើខ្ញុំនិយាយទៅតាមថាសុំថាតែឈ្មោះសុំជួយពិសីទេចុះនិយាយថាពិសីតែសម្មនេះបងគិតទៅលំអែមគឺថាបងគឺថាអត់ពិសីញ៉ាំទៅលំអែមនឹង Metformin នឹងគឺជាធម្មលេខទី1គេឲ្យប្រើនឹងគេឲ្យប្រើជាងទៅប៉ុណ្ណឹងធម្មនឹងគឺថាវាខ្សោយជាងគេហើយវាអត់ប៉ះពាល់អីជាប្រមាណទេធម្មនឹងគឺជាតាមមុនតំបងទៅលំអែមក៏ញ៉ាំដែរតែប្រហែលជាជាស្គាល់ប្រមាណច្រើនដែរមកគេឲ្យញ៉ាំប៉ុន្តែក៏មានធម្មធម្មអីផ្សេងទៀតខ្ញុំមើលឃើញតែធម្មទៅលំអែមមកគត់តែខ្ញុំមិនដឹងមូលហេតុអីបើគេឲ្យញ៉ាំឆ្លាំផ្សេងច្រើនមែនណាកូលេស្ត្រុលទេកូលេស្ត្រុលធម្មតាកូលេស្ត្រុលតែមួយមុខអីបានមិនមានតែញ៉ាំតែ Metformin ប៉ុន្តែខ្ញុំមិនដឹងកូលេស្ត្រុលអាក្រក់ទាំងពីរមុខនោះវាច្រើនយ៉ាងម៉េចបើគេឲ្យដល់តែពីរមុខអាមួយអេសិតម៉ៃនឹងគេកូលេស្ត្រុលគេហៅថាបន្ថយជាតិ triglyceride កូលេស្ត្រុលអាក្រក់មួយនោះអារ៉ូសូវសាទាំងគេបន្ថយជាតិកូលេស្ត្រុលមួយឈ្មោះថា LDL ណាតែបងអាយលេខឆ្នាំឈាមរាវនេះអបិទនេះអានោះយោផ្លាវនេះគឺតាមខ្ញុំមើលប្រហែលជាហ្នឹងបើឈ្មោះនេះមិនដែលជួបប្រទេសខ្ញុំសង្ស័យថាឈាមរាវមកខ្ញុំចេះមកផ្លែទៅចុះបើយល់ថាឈាមរាវក្នុងករណីយើងញ៉ាំឈាមរាវក្នុងករណីមួយដែលយើងធ្លាប់ stroke ម្ដងអីណាមកគេឲ្យញ៉ាំណាបាទអានេះគេអូនេះមែនឆ្នាំឈាមរាវមែនបាទអានេះឆ្នាំឈាមរាវហើយយើងឈាមយើងរាវល្អណាព្រោះកុំឲ្យយើងខ្លាច់ stroke ឬកាំងបេះដូងអីបាទ
ហើយបើជាប្អូនមានមូលហេតុអីច្រើនមិនក៏ឲ្យថែមនឹងទៀតណាខ្ញុំអត់ច្បាស់ដែរប៉ុន្តែក្រលេបបើសិនយើង stroke ម្ដងឬក៏កាំងមេដូរម្ដងអីណាហើយបើថ្នាំមួយទៀតថ្នាំបីដូរអានេះវាអានេះវាវឡនឹងគឺថ្នាំបីដូរតែបីដូរដល់ស្មារតីល្អណាហើយទី2កុំឲ្យយើងរើសឈាមដែរតែវាអត់បញ្ហាអីថ្នាំអស់នេះវាមានបញ្ហាអីទេព្រោះតែតាមខ្ញុំជួបប្រទេសហ្នឹងវាអត់មានទេតម្រងទឹកដូងវាអត់ប៉ះពាល់ទេដោយសារអ្វីដោយសារតែពូនធ្វើម៉េចជាតិស្ករខ្លួនឯងទៀតធ្វើម៉េចឲ្យទៀតជាង6មុននឹងញ៉ាំបាយអីព្រលឹមឡើងឬមកហើយពីមកក្រោយទៅក្រោម8មួយទៀតដែលគេខ្ញុំថាមិនងាយបញ្ហាដល់តម្រងទឹកដូងមកបើជាតិស្ករល្អទេណាគឺថាខ្លួនឯងលេបកាវស៊ីលកាវស៊ីលថាមិនគឺថាទៅឈាមចុះផងពួកកណ្ដាលទៅយកទៅលំផ្អែមកោសិកាយើងជាពិសេសខ្សែឈាមយើងវាលលាអញ្ចឹងមិនគេឲ្យយើងខ្លួនឯងញ៉ាំឆ្នាំកូលេស្ត្រុលផងញ៉ាំឈាមរៀងផងកុំឲ្យកូលេស្ត្រុលវាទុំលើតែខ្សែឈាមយើងកូលេសកាវស៊ីលមកងាយវាចុះឈាមចុះផងកុំឲ្យវាសម្ពាធឈាមយើងខ្លាំងពេកណាតែខ្លាំងពេកវាអាចប៉ះពាល់ដល់កលៀងយើងឆាប់ខូចពីយើងទៅលំផ្អែមទីពីរកោសិលនឹងគេថាជួយការពារកលៀងយើងទៅវិញឯងការសម្រោចិត្តសំភារទៅវាធ្វើឲ្យយើងការពារកលៀងយើងមិនឡើយកោសិលញ៉ាំការពារកលៀងពួកឯងរឿងមកផ្អែមឡំឡំនឹងប្រហែលជាអាចមកពីឆ្នាំច្រើនមុខនឹងអាចធ្វើឲ្យចិត្តមកវាផ្អែមឡំឡំនឹងវាមិនមែនជារោគអីចំពោះខ្ញុំណាបាទឡែនឡែនវាជារឿងធម្មតាពួកឯងចេះលឹមឡើងដុសថ្មីណាភ្នាក់ឡើងមិនញ៉ាំអីដុសថ្មីតិចទៅដែរទៅខ្ញុំចូលចិត្តឲ្យដុសថ្មីពេលភ្នាក់ឯងមិនដល់ញ៉ាំអីក៏ដុសបើមិនចេញទេដុសអំបិលក៏បានដុសគឺដើម្បីយកជាតិជាតិមេរោគដែលនៅមាត់យើងជាមួយយើងដែលចេះធ្វើយើងធុំខ្លួនមាត់ណាគឺសម្អាតវាមួយគឺសម្ញាំអីណាហើយរៀបគេក៏ដុសថ្មីម្ដងទៀតបំអំបិលក៏បានដុសអីក៏បានណានឹងជួនអីហើយយើងដុសម្ដងយកអាចោះដុសថ្មីដុសម្ដងគឺដើម្បីយកជាតិនេះជួនឯអាមេរោគដែលរស់នៅមួយដាននេះជួនឯវាធ្វើឲ្យយើងមានជាតិប្រែប្រួលឯងសារតែជាតិដានយើងដែរឲ្យដឹងជាតិណាប្រុសខ្ញុំមិនព្រួយប៉ុន្តែធំមិនប៉ុន្តែកំពេចអវិជ្ជាតែសារតាមដានឆេកមើលកលៀនយើងឆេកមើលថ្លើមយើងណានឹងឆេកមើលជាតិស្ករយើងណា AB ណា A1 A នេះខ្ញុំប្រាប់ណាអេបាទអីខ្ញុំនិយាយមិនចឹងរោលឹកព្រៃហត់ទាំងនេះ A1C ណាហើយនឹងយើងតឲ្យយើងអស់នឹងត្រឹមត្រូវអស់កំព្រួយពួកយើងមានថ្នាំហើយបើយើងទុកទល់ឲ្យយើងបានល្អបើប្រសិនជារោគពួកឯងត្រូវការថ្នាំហ្នឹងណាខ្ញុំមិនអាចអត់អនុញ្ញាតបានណាគឺថាអត់បញ្ហាគឺថាឲ្យយើងជីវិតយើងរោគដូចជាធម្មតាបានយូរវែងបើប្រសិនជារោគពិតប្រាកដត្រូវការថ្នាំហ្នឹងមែនណាបើអត់ទេណាអូនឯងអត់បានរោគបានយូរដែរទេព្រោះថ្នាំនេះការពារដើម្បីអូនឯងយូរបានយូរដែរដើម្បីឲ្យគ្រឿងក្រៅល្អមានកលៀនល្អណាវិឈាមនៅល្អដោយការពារប្រឈាមអវិកខ្លាំងវិកស្ទះតសៃឈាមគូក្បាលទៅវិស្រោឬកែតសៃមេដងឬវិកាំងមេដងអញ្ចឹងបងប្អូនណាហ្នឹងអត់ទេអពុទីសៃសូមជម្រាបសួរគ្រូម្ដងទៀតថាដោយសារតែខ្ញុំបាញ់រីសោពីក៏ដាក់បាញ់រីសោពីក្រមដោយសារតែខ្ញុំបានស្ទះសរសៃបេះដូងនៅខាងឆ្វេងអូយល់ហ៎និយាយមកច្បាស់មកកណ្ដាលទីយើងដាក់អាស្ទែនហ្នឹងណាដាក់រសនឹងដើម្បីបើកចំហកុំឲ្យបេះដូងស្ទះ
មិនចឹងទេយើងត្រូវវះឯដូកណ្ដាយើងស្ទះចាញ់ទៅ4ឯណាតស្ទះធំធំមិនវះតែវាយើងទុយទុយគេតាមតសៃជើងយើងចូលទៅឯដូគេដាក់អារសរហ្នឹងអាស្ទែនហ្នឹងគឺដូចបលូនទេដូចជាប៉ោងប៉ោងទៅជាដៃអញ្ញាធ្វើឲ្យអាហ្នឹងបើចំហទៅឲ្យឈាមវាកុំឲ្យស្ទះតែស្ទះកាន់ឯដូវាលេងដើរវាងាប់តែឯដូលេងដើរមិនសិនបុំទឹកលេងដើរវាចប់ហ៎មកដាក់អានឹងចឹងមកគេត្រូវឲ្យលេបឆ្លាំអានឹងយល់ហើយបងចឹងត្រូវលេបអាឆ្លាំឈាមរាវអានឹងណាកូលេស្តេរ៉ុលអានឹងណាវាតាក់ទងនឹងទឹកនោមផ្អែមទេបងដៃទឹកនោមផ្អែមកែ risk factor កណ្ដាលតែចាំមានទឹកនោមផ្អែមហើយត្រូវការធ្វើមិនជាតិស្ករទៀតមានតែត្រូវការកូលេស្តេរ៉ុលកុំឲ្យជាប់ពួកវិទ្យាការកណ្ដាលជាតិស្ករពុះខ្ញុំពូនិយាយឲ្យមិនណាខ្ញុំនិយាយគឺសរសៃឈាមរបស់យើងវារលាកអកោសកាយើងគ្រូយើងរលាកទាំងអស់មកញ៉ៃទុំជាតិកូលេស្តេរ៉ុលឡើងគេឲ្យកូលេស្តេរ៉ុល2ញ៉ាំឲ្យសារកូលេស្តេរ៉ុលឡើងប្រកបជាខ្ពស់ហ្នឹងអា LDL ជាមួយ triglyceride ខ្ពស់តិចគេចង់ឲ្យទាបជាងធម្មតាកុំមើលអាតូតូអាតូតូអត់ត្រូវទេចាស់ដុកទ័រវិចារដែរនេះក៏មើលគ្រាអា2ហ្នឹងក៏ឲ្យបញ្ចុះ2ហ្នឹងខ្លះគេណោតូតូកូលេស្តេរ៉ុលអាតូតាល់ហ្នឹងថាវា6ហ្នឹងអីមែនទេបើយើងអាក្រក់ច្រើនបូកច្រើនអាល្អតិចមាននៅតែ6ទេអាមកថាឡាក្រក់វាមាន3អា1 2កន្លះ1 2កន្លះវាប្រែឲ្យល្អតែ1វា6ណែគ្រោះថ្នាក់មែនតើអញ្ចឹងបានបញ្ជាក់ដឹកឲ្យពីមុខហ្នឹងប្រហែលជាអា1នោះយ៉ាងតិចក៏2ជាងហ្នឹងអីណាអា1ជាបាច់3ជាងតែល្អប្រហែលជា1ឯងអានេះយើងមើលទៅថាល្អ6ប៉ុន្តែប៉ិតខុសទៅឡាអញ្ចឹងការវិភាគកូលេស្តេរ៉ុលគេថាតែមើលថាឃើញ6ទាំងអស់ហ្នឹងល្អអត់ល្អនេះយើងមើលដល់2ទៀតអា3ទៀតណា LDL triglyceride និង HDL HDL អាកូលេស្តេរ៉ុល LDL អាក្រក់អា triglyceride អាក្រក់ម្លងយកមកឲ្យញ៉ាំពីមុខបាទអា triglyceride និងអា LDL ខ្ពស់ហើយហើយបើដៃដាក់ stand នឹងទៀតគឺត្រូវការនេះពីស្ទះពីមុនមកឲ្យម្លងអាកូលេស្តេរ៉ុលពីមុខហើយហើយទី2ទៀតញ៉ាំអាចាំឈាមរៀងមកឲ្យខ្លាចវាកកកណ្ដាលយើងដាក់នេះទៅជួយចៃដល់ខ្លាញ់ឈាមនៅនោះទៅវាធ្វើកកនោះទៅវាធ្វើឲ្យស្ទះមិនត្រូវឆ្នាំឲ្យឈាមរាវជាធម្មតាជានេះយល់ហើយបងឯងយល់ទេបងយល់ទេខ្ញុំបញ្យល់តទៅទៀតណាចាំមិនត្រូវញ៉ាំទាំងអស់នេះខ្ញុំយល់ហើយឲ្យខ្ញុំយល់ទាំងអស់ខ្ញុំអាចយល់គ្រប់បានលក្ខណៈតើការញ៉ាំទឹកឲ្យបានត្រឹមត្រូវរបៀបចំពោះអ្នកណាមិនឲ្យបានត្រឹមត្រូវរបៀបណាចំពោះអ្នកមានហត់កីឡាញឹកញាប់និងហត់ប្រាណញឹកញាប់ស្ត្រីបរិបដូចគ្នាដែរឬទេជុំខ្ញុំបាទវិញទេដែរឬទេអរគុណលោកគ្រូអរគុណអមរឿងការញ៉ាំទឹកនារីបរិសុទ្ធទៅដូចគ្នាស៊ីសងខ្លួនយើងនេះបើយើងសាច់ដុំច្រើនថា body mass index គឺថាសាច់ដុំច្រើនគឺយើងទឹកនៅហាត់តាំងស៊ីសងអ្នកណាដែរណាហ្នឹងការញ៉ាំទឹកនេះគឺថាយើងស៊ីសងនឹងយើងប្រើធម្មពលឬមិនប្រើដែរដូចឡានបែបបាត់និយាយស្រួលណាពេលណាយើងធម្មតាទេខាងនៅខែវិញ្ញាណឯនៅបែបបន្តិចយើងមិនអាចញ៉ាំទឹកច្រើនណាស់ណាទេពួកខ្លួនយើងអត់ត្រូវការទេពួកខ្លួនយើងម៉ាស៊ីនឡានយើងវាអត់ស្ដៅបើយើងញ៉ាំទឹកច្រើនយើងទៅទៅគុណច្រើនប៉ិនញ៉ាំទឹកច្រើនគេថាល្អវាល្អមែនណាប៉ិនកុំច្រើនពេកវាពិបាកទៅទៅគុណនេះអានេះនិយាយទី2ទឹកមួយទៀតមិនតាមការសិក្សាយើងរៀនណាយើងទឹកក្រៅអ៊ុនអ៊ុនល្អដូចខ្លួនយើងសេសតនៈភាពខ្លួនយើង37អង្សាយើងញ៉ាំទឹកអ៊ុនអ៊ុនវាល្អល្អចង់តែវាស្រួលសេសក៏វាស្រួល
លំលីហើយក៏ស្រួលតិចក៏ចុះស្រួលណាតែបើយើងញ៉ាំតិចពេកអាសាច់ដុំរបស់បំពង់បាយយើងនឹងបំពង់ទៅវាទឹកកាមិនប្រសពដូចអាទឹកក្រៅអូនអូននេះចឹងមកគេចេះនិយាយថាយើងញ៉ាំទឹកក្រៅអូនអូនវាល្អវាល្អមែនណាតែការហាត់ប្រាណបងប្អូនឯងនៅសក់យើងញ៉ាំហាត់ប្រាណខ្លាំងហើយបិញចេញបិញនៅច្រើនត្រូវតែបញ្ចូលជាតិទឹកនិងជាតិរ៉ែច្រើនវិញអានេះស៊ីសងចេញនិងចូលទៀតការប្រតិកដូចគ្នានឹងការញ៉ាំបើយើងហាត់ប្រាណបិញញើសដល់ហើយណាយើងត្រូវការបញ្ចូលទឹកឲ្យច្រើនបើមិនចេញទេយើងនឹងហួតទឹកធ្វើឲ្យយើងមានបញ្ហាមានអីបញ្ហាគឺថាជាតិរ៉ែទេដែលគ្រោះថ្នាក់នោះទឹកវាហួតហើយតែជាតិរ៉ែវាទៅអត់ស្មើភាពឯងវាចេញតាមយើងអាកាណាជាតិរ៉ែមិនស្មើភាពឯធ្វើឲ្យយើងគ្រោះថ្នាក់ដូចអ្នករាករូសខ្ញុំចេះនិយាយរាករូសមេរោគមិនស្លាប់យើងភ្លាមភ្លាមទេតែយើងស្លាប់ដោយសារតែជាតិរ៉ែវាទាបពេកហើយគេហៅ electrolyte imbalance យើងស្លាប់ដោយសារជាតិរ៉ែអញ្ចឹងបានសក់នេះវាមានឲ្យយើងទិញ ORS ឬក៏ gastrolyte ទៅញ៉ាំនឹងគឺដើម្បីអញ្ចឹងឯងហើយខ្ញុំថាបើយើងទៅវាស់ឈប់ពោះវៀនកាពះក៏ខ្ញុំអត់ផឹកអានោះដែរពោះវៀនផឹកអានោះមានជាតិរ៉ែហើយជាតិស្ករតិចតួចដែរចិត្តតែតិចជាតិឡំឡំហ្នឹងរីករស់ក៏ញ៉ាំអានោះអស់កម្លាំងក៏ញ៉ាំដែរបើយើងទៅសុកញឹងនេះក្តៅពេកញ៉ាំតិចហ្នឹងក៏ល្អណាស់បើកុំញ៉ាំទឹកក្រូចគ្រោះថ្នាក់វិញនេះទៅសុកម៉ែអូទឹកក្រូចជាក់ឆ្ងាញ់ញ៉ាំវាជាតិស្ករច្រើនពេកកាត់ដល់ហើយយើងខួតខ្លួនតាំងតាទៀតអានោះអត់ល្អវិញជាតិស្កររីរੂកំដាក់តទឹកក្រូចគឺកម្មធនកម្មធនទៀតប្រោះគោកម្មធនកុំអីទាំងអស់ប្រើវិទឹកអូរ៉ាល់ឡាយគេហៅអូរ៉ាល់ឡាយហ្នឹងមែនបាទអញ្ចឹងខ្ញុំមើលជាតិទឹកមកហើយបងអូនសួរមិញពីជាតិទឹកហ្នឹងបងប្អូនស៊ីសងផងឯងយើងដឹងខ្លួនយើងមើលពូមកយកមកញ៉ាំតែគេប្រហែលតែហ្នឹងណាពូតែហ៊ានញ៉ាំលើច្រើនយកហ្នឹងយ៉ាងតិចក៏5ដង6ដងដែរភ័ក្រទៅបោះជើងទូហើយខែកំពុងតិចអង្គុយពូពាក់អោតិចមែនតើឥឡូវណាហើយ3 4អង្សាតែមើលឥឡូវអាហ្នឹងតែយើងត្រូវតែញ៉ាំតិចតែញ៉ាំច្រើនទៅប្រគល់ច្រើនគេលក់អាហ្នឹងទៀតស្អែកតិចខោត្រឡំទៀតយល់ទេម្ល៉េះទៅតងគ្រូយើងត្រូវដឹងណាការយល់ច្រឡំតែញ៉ាំតិចច្រើនល្អមួយថ្ងៃ2 3លីត្រល្អវាខុសហើយខ្លួនយើងត្រូវការមែន1លីត្រកន្លះ2លីត្រមែនប៉ុន្តែដល់មនុស្សដែរស៊ីសងមានមនុស្សដែរស៊ីសងខ្លួនមនុស្សដែរហើយការញ៉ាំទឹកនឹងទៀតយើងយកច្រឡំថាញ៉ាំច្រើនល្អប្រយ័ត្នតពុលទឹកអញ្ចឹងមាននៅអូស្ត្រាលីខ្លះទៅអ្នកបរទេសទៅលេងកណ្ដាលអូស្ត្រាលីលេងទឹកមួយថ្ងៃ4 5 6លីត្រអាខ្លួនយើងមិនចេញអត់តាន់នេះមិនចេញអត់តាន់ពុលទឹកណាពុលទឹកស្លាប់ផងមួយរឿងនៃសុខយើងបញ្យោសរមទៀតអាបញ្យោសរមវាយើងញ៉ាំទឹកប៉ុន្តែយើងញ៉ាំទឹកខ្លួនយើងវាមានម៉ាស៊ីនអូតូម៉ាទិកគឺទៅប្រគុណញឹកតែយើងយកសរមទី3សរមមកកផ្លោមកវឹកបច្ចៈអន្តៈដាក់មួយដល់បច្ចៈអន្តៈទី1ទៀតមួយទៀតចប់ខ្លួនយើងទុកបាត់ឆ្នះជាពិសេសអំឡងយើងមកដាក់មួយទៅបន្តិចចូលទៅដាក់មួយដាក់មួយខ្លួនមនុស្សយើងវាមានកម្រិតចិត្តទឹកក្នុងខ្លួនយើងបើយើងដាក់ជ្រុលពេកបែដងយើងទុកបាញ់ដល់លឿនបូមចោលចោលតែអញ្ចឹងទឹកនឹងចូលសួតដែរព្រោះវាត្រូវការទៅឈាមយើងចូលសួតទឹកនឹងវានឹងទៅទៅឈាមមកតែឈាមវាទៅចូលសួតដើម្បីដូអុកស៊ីសែនកម្មដល់ទៅវាច្រើនពេកបែដងយើងបូមមិនទាន់កលៀននឹងបាញ់ទឹកចេញមិនទាន់ចូលទឹកសួតជាចប់យើងស្លាប់ដោយសារទឹកចូលសួត
អានេះគេថាយើងការបញ្យសរុបសពយើងជាទីការអនុវត្តដោយខុសទាំងស្រុងសពនេះយើងតែឃើញនៅពេលយើងធ្វើការនៅពេល8ឆ្នាំនៅជំនុំបណ្ដាគឺគាត់ថាបញ្យបើឃើញបញ្យសូមឲ្យយើងមិនមែនបញ្យឲ្យយើងលើកលែងករណីមួយដែលយើងរៀបរស់ពេកញ៉ាំអីអត់បាននេះបញ្ចូលចិត្តទឹកកម្លាំងហូតបើចឹងចង់ដឹងថាយើងត្រូវការចិត្តទឹកអស់ប្រពន្ធទាញស្បែកយើងយកដៃយើងទាញស្បែកយើងបើវាចុះទៅវិញមិនបាច់ត្រូវការចិត្តទឹកទៀតបើថាទាញហើយចុះទៅវិញបើថាទាញហើយអត់ព្រមចុះទៅវិញចុះយឺតៗអានេះមានន័យថាយើងហូតចិត្តទឹកអានេះយើងគេពីយូរយល់ណាហើយគេពីយូរមិនចេះតែពីយូរពីយូរដើម្បីបានលុយច្រើនទេដើម្បីលុយហ្នឹងគឺសម្លាប់គេដោយអត់ដឹងអត់ដឹងថាគេជីវិតគេថ្លៃដល់ម្លឹងណាសរោមគេមិនដែលបយួរបើយើងនៅផឹកមកយើងផឹកវិញយើងញ៉ាំវិញញ៉ាំអាទឹកអូរ៉ាលីតឬក៏កាស្រឡៃវិញលើកនេះតែយើងញ៉ាំមិនកើតញ៉ាំមិនកើតអីមិនកើតទេអានេះមកគេបយួរយើងដើម្បីកុំឲ្យអស់ជាតិទឹកទេសោះជាតិទឹកជាតិមិនចុះមានជាតិច្រើនសរោមមានជាតិផ្អែមអត់ដេកស្រូវ 4% មានជាតិបាល់ normal saline salt ប្រមូលស៊ីសងវិចារណិតឬក៏ hard mud solution ណាអានេះស៊ីសងនឹងវិចារណិតគេសម្រាប់ប៉ុន្តែយើងមិនចេះតែបញ្យួរបញ្យួរមានកម្លាំងគេថាតើបញ្យួរសូមមានកម្លាំងអានេះជាការមួយខុសសម្លាប់អានេះការយល់ឃើញរបស់ខ្ញុំហ្នឹងណាមិនវិជាសារយល់ឃើញថាយើងបញ្យួរសូមថាមានកម្លាំងណាស់ដោយសារជាតិស្ករអា4% ដែលយើងយ៉ាងតែកាល់ស្យូមកុំយ៉ាពីដើមហ្នឹងតាមពិតកាល់ស្យូមកុំយ៉ាកាល់ស្យូមមានបាត់កាយហ្នឹងមានប្រមាណតែអាជាតិស្ករ glucose ហ្នឹងធ្វើយើងមានកម្លាំងដោយសារជាតិស្ករនឹងយ៉ាងមកថាអាយើងបញ្យួរសរុបជាតិស្ករ4%បើយើងទៅលោកបានចប់យល់អានោះមកដល់អ្នកខ្លះខ្ញុំនិយាយពីរឿងមួយការប៉ិតចប់គាត់ទៅលេងសុខស្មារគាត់មកតាំងប្រចាំ76គាត់ទៅខ្ញុំអត់បានជួបគាត់ទេអត់ដឹងខ្ញុំស្គាល់គាត់ចិត្តដឹងណាគាត់ទៅគេបែរពុនទៅដល់គីឡានពីពេជ្រទៅកំពង់សោមដល់កណ្ដាលផ្លូវសេចទឹកទឹកកាហ្វេទៅដល់កូតកោរੂរីបោកមួយជុំទីពេជ្រអន្តរគ្រូសាគាត់ជាមួយកូនគាត់មកប្រាប់ខ្ញុំណាក៏សួរថាម៉េចក៏ម្ល៉េះស្រាប់ពុទ្ធិតាមខ្ញុំឯណាខ្ញុំក៏ដឹងថាទៅភ្ញាក់មកថាចុះស្រាប់ព្រឹកថារៀនទៅដល់ពេទ្យតាពីថ្ងៃស្រាប់ទាំងថ្ងៃនេះស្អីដល់ក៏ស្រាប់មិនដឹងរឿងអីគេថាគេពីយោសរងគាត់ដល់3សរងមិនក៏ផ្លោទី2អីទៀតគេអត់ឲ្យគាត់ទៅលើឈាមផងទៅលំបែកគេអត់ឲ្យលេខខាងទៅលំបែកគាត់ឲ្យលេខទៅលំបែកឲ្យលេខខាងទៅឈាមទៀតអញ្ចឹងចប់អញ្ចឹងស្លាប់យ៉ាងស្រួលបាទគឺកសួយយមិតមិនដែរទី1កាលណាតែយើងសរុប3កំផ្លោកហើយខ្លួនយើងមិនអាចបញ្ចេញពិតពិតខ្ញុំអត់ដឹងនិយាយទៅតាមគាត់ប្រាប់ខ្ញុំណាខ្លួនយើងមិនអាចបូមទឹកចេញតន់ទេហើយយើងលើឈាមទៅទៀតដាក់ទឹកប៉ុណ្្នឹងទៀតបែរដងកាន់តែឡើងខ្ពស់ទៀតកាន់តែដើរលឿនដើម្បីបូមទឹកចេញពីខ្លួនយើងអានឹងឈាមយើងកាន់តែឡើងដល់កម្រិតណាពោះដល់កម្រិតណាហើយខ្ញុំបាញ់និយាយទី2បញ្យួរសរុបនឹងអីបើថាបញ្យួរសរុបបែរជាជាតិស្ករទៀតចប់ប៉ុណ្ណោះអត់ឲ្យញ៉ាំតាមទៅបែរទៀតគេណាមិនយូរមកតែមួយថ្ងៃក្រោយទៅហ៎ពួកតរួចទេហុយខ្ញុំថាខ្ញុំក៏និយាយទៅតាមដែរខ្ញុំមើលកុំព្យូទ័រខ្ញុំឲ្យតាមប្រាប់ខ្ញុំមិនដឹងជាពិតប្រកបឬមិនអីមិនដឹងទេតែរីកធម្មតាណាអោយទៅជួបវិជ្ជបណ្ឌិតផ្ទាល់របស់គាត់វិញឲ្យគាត់ពន្យល់ឲ្យប្រាប់ដូចខ្ញុំប្រាប់ពន្យល់ដូចគ្នា
មកប្រាប់ខ្ញុំវិញថាដុកទ័រថាដូចគ្នាដូចខ្ញុំពន្យល់ដូចគ្នាស្លាប់ដោយសារតែពន្យល់ស្រូមជើងពេកអត់ឲ្យលេខខាងអញ្ចឹងឃើញទេគឺថាយើងមិនបាច់ខ្ញុំនៅតែកាពេកកុំឃើញតែពន្យល់ស្រូមមកកផ្លោកហ្នឹងជួយនេះ3-4ថ្ងៃតន់អស់ហ៎តាមពិតស្រូមហ្នឹងគឺគ្រាន់តែបញ្ចាក់ថ្នាំបញ្ចូលទេកុំឲ្យយើងចេះចាក់ចាក់រោទសៃហ្នឹងហ៎ហើយណាវល់តែគិតតែរោទសៃហ្នឹងវាឡើងជាប់ទសៃអស់ណាគេរោទសៃមួយហើយគេបិទថាគេដាក់ស្រូមគេទុកចោលទេកាលគេចាក់ថ្នាំតាមអាជួរកែងអាខ្នៃវាណាចាក់ថ្នាំចូលហើយបានគេបើទឹកស្រូមឲ្យលាងបញ្ចូលទេហើយបិទទៅវិញតែប៉ុណ្ណឹងហើយហើយតែមើលគេឃើញតែចង់សង្ស័យតែសាច់ឈាមរត់ប្រច្រាស់ចេញមកវិញចង់កកកងចង់កកអាបញ្ចូលណាគេនឹងបើកអានឹងឲ្យប្រហូរចោលវិញតែប៉ុណ្ណឹងព្រោះស្រូមខ្ពស់ទៅលាងដីមិនមែនលាងស្អាតទេឃើញណាបាទអានឹងបញ្ចូលអានឹងខ្លាញ់ណាការញ៉ាំទឹកយើងការញ៉ាំទឹកស៊ីសងអូនឯងទៅមើលសភាពការប៉ិនកុំអុយអត់សងមកអាមត់ឡើងស្គ្រាមហ្នឹងមានតែថាយើងខ្វះទឹកទឹកយល់ទេខ្សែទឹកគឺត្រូវញ៉ាំអញ្ចឹងថាខ្លួនយើងម៉ាស៊ីនដ៏ល្អកុំភ្លេចតែខ្សែទឹកសម្ញាំបើមិនខ្សែទឹកមិនញ៉ាំមិនបាច់ក៏បានដែរតែមួយទៀតបើប្រសិនទឹកនោមយើងវាឡើងលឿនអានឹងខំចាំទឹកឲ្យច្រើនជាងធម្មតាដើម្បីទឹកនោមសលឿនសនេះទៅគឺដើម្បីយកចិត្តពុលចេញពីខ្លួនយើងពួកយើងញ៉ាំអីក៏ដោយគឺចង់បញ្ចប់គឺពុលហើយដូចឡានយើងតែចេះសាំងចេញផ្សែងកោសិកាយើងដូចគ្នាមិនហើយយើងមើលទឹកនោមយើងតិចតើអីដូចត្រង់លឿនញ៉ាំទឹកជ្រៅយើងធម្មតាបើ complete តែញ៉ាំវីតាមីន B វាទឹកលឿនណាអាហ្នឹងក៏ព្រួយយើងភីច្រើនមកទៅញ៉ាំទឹកធម្មទៅស្ដៅឲ្យទឹកនោមឡើងលឿនមិនមែនទេវីតាមីន B វាពណ៌លឿនចឹងឯងក៏ទៅគិតណាបាទមួយទៀតនេះការញ៉ាំទឹកភេសជ្ជៈដែលមានពពុះតើប៉ះពាល់ដល់ធ្មេញសុខភាពឬមានបាទភេសជ្ជៈស៊ីសងមួយណាបើទឹកមីនរ៉ូលគេហៅ sparkling mineral ឬក៏អីណាសូដាវ៉ាតឬអត់បញ្ហាអីទេវាសូដាសោឌីមកាបូណេតទេគាត់តែមានអាកាបូនដុកសាយទេប៉ុន្តែខ្ញុំមិនសូវចូលចិត្តញ៉ាំទៀតបើយើងញ៉ាំញឹកញាប់ហើយថ្ងៃវាធ្វើឲ្យទឹកកាពះចេញច្រើនព្រោះអាកាបូនដុកសាយនៅអាកាសនោះវាធ្វើឲ្យទឹកកាពះចេញច្រើនខ្ញុំមិនសូវចង់ញ៉ាំតែបើប្រសិនជាយើងញ៉ាំអាទឹករូបដែលមានកាសដូចហ្វេនតាដូចកូកាកូឡាអីនោះតោះប៉ុនថ្មីកូកាកូឡាលឿនជាងគេពោះជាតិអាស៊ីតបើរៀនភាសាពេទ្យថា pH pH បារាំងថា pH យ៉ាង pH របស់កូកាកូឡាវាខ្លាំងវាសងស្មើគួយឡានវាតាមមានសងតែ2-3ទៅ4ហ្នឹងតែមើល pH វា3អីហ្នឹងម្ល៉េះវាធ្វើឲ្យឆាប់ស៊ីថ្មីយើងមកថ្មីយើងជាកាល់ស្យូមឯងកាលណាតែយើងញ៉ាំរបស់ដែលមានជាតិស្ករខ្លាំងពេកឬក៏អាស៊ីតខ្លាំងពេកគឺវាចាប់បានស៊ីជាតិកាល់ស្យូមពីក្រៅតាមតែយើងមានកាល់ស្យូមពីក្រៅជំនួសកាល់ស្យូមទី2ទៀតស្ករកាលយើងញ៉ាំជាតិស្ករណាទៅដល់មាត់យើងក្នុងមាត់យើងតាមចានឃើញយើងជើងធូនយើងនឹងវាមានអមេរោគបញ្ញានៅមួយយើងអមេរោគនឹងវាបង្កើតជាតិស្ករនឹងឲ្យទៅជាតិអាស៊ីតភ្លាមយើងចាប់តាមស៊ីចិត្តថ្មីយើងដែរអញ្ចឹងបើយើងចេះតកៅស៊ីថ្មីយើងតាមប្រឡាយថ្មីវាត្រូវតែវីស្គីតែវីស៊ីបន្ថែមស្ករអីអត់លៀងអត់ដុសថ្មីអត់ខ្ពុលមាត់អីណាវាខូចថ្មីយើងចាប់ខូចថ្មីណាអានឹងទៅអន្សំលុយមិនចាំពេទ្យថ្មីអានេះប្រាប់តោលោកកាសញ៉ាំទឹកដែលមានកាសធម្មតាណាវាមិនប៉ះពាល់ប្រមាណទេ
អាដូចសូដាជាមួយនេះប៉ុន្តែខ្ញុំក៏មិនសិនចង់ឲ្យញ៉ាំដែរណាពួកវាអត់មានជាតិអាស៊ីតអីហ្នឹងណាតែវាញ៉ាំទឹកក្រូចមែនទឹកក្រូចនឹងរបស់ផ្អែមផ្អែមដូចស្ករដូចឡូលីដូចចូកូឡាតដូចស្អីផ្អែមមែនអាហ្នឹងគឺត្រូវតែដុសធ្មេញបើតាំងញ៉ាំហើយក៏ដុសធ្មេញចាំថ្ងៃបើតាំងការសិក្សាតែមកផ្លែទេណាញ៉ាំមកផ្លែទេគេសិក្សាឃើញថាជាតិស្ករនឹងខ្លាយទៅជាអាស៊ីតបាត់មកផ្លែព្រោះវាមានច្រើនទេណាអានោះដែរតែប្រយ័ត្នខ្លាំងណាស់តែបើយើងធ្វើដំណើរអីយើងអត់ទេញ៉ាំទឹកយកដាក់ដបមួយទៅគាត់លាងមកណាតែយើងញ៉ាំប្រហែលហ្នឹងក៏ពុំបោះតិចញ៉ាំញ៉ាំទឹកតិចតែកលែងកលែងឲ្យស្អាតមកទៀតវាគឺថាការប៉ះពាល់អត់ថ្មីនេះតិចព្រោះតែពេកវាខ្លាំងអូអស់សំលៀកអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយសូមជម្រាបលាទៅចុះបាទចាំមកទឹកក្រោយបន្តទៅទៀតអំពីនីតិសុខភាពបរិសុទ្ធហើយជំនួសបន្ថែមនេះលើកក្រោយយើងនឹងបន្ថែមទៅរោគថ្មីថ្មីដែលគេរកឃើញវិជាសាស្ត្រពួកគាត់ថ្មីថ្មីច្រើនណាស់អានេះខ្ញុំស្ដាប់ទៅវិញខ្ញុំទៅសេច្រើនតាំងពីការព្យាបាលថែទាំមាត់មិនខ្ញុំនិយាយម្ដងហើយបាទនេះគឺការសិក្សាថ្មីថ្មីការចាក់ថ្នាំឲ្យស្រក់កលោឬថ្នាំទឹកនោមផ្អែមគឺល្អសម្រាប់ហ្នឹងណាអាអូសែនពេកនឹងជួយច្រើនដល់ហ្នឹងអានេះគាត់តែគេដឹងណាប៉ុន្តែរឿងគុណមានអត្តនាគតណាស់ដឹងនេះបើឥឡូវនេះគុណសម្បត្តិល្អដល់ហើយហើយរឿងមហារីកទៀតយើងនឹងនិយាយជាតិស្គាល់ឲ្យលោកកូននឹងយើងចាំមហារីកឲ្យចាប់រូបរៀនលឿនណាស់នឹងហើយអូច្រើនណាស់ប្រហែលតំពួរទៅរឿងញ៉ាំមកអាហារនេះខ្លះញ៉ាំទៅសាច់នេះឲ្យសល់គីឡូមិនមែនល្អទេខ្ញុំអត់ជឿអានឹងមួយម៉ានទេអាការញ៉ាំបាយញ៉ាំទៅសាច់នេះសល់គីឡូមិនជាល្អម៉ានទេតើការបាយចិត្តធម៌ពុលយកសាច់នឹងវាអត់ធម៌ពុលប៉ុន្តែដល់ទៅពេលតែញ៉ាំនឹងយូរទៅក៏វាតែញ៉ាំទៅសាច់ខែមវាក៏មិនតែជាធម៌ពុលដែរព្រោះខ្លួនយើងត្រូវការមានតែការសាច់នឹងជាធម៌ពុលវិញហើយទៅជាក្តៀនដល់ជាឯកូនមហារីទេ